សិនជាលោកគ្រូអ្នកគ្រូភ្លេចកន្លែងនេះសម្រាប់គណៈនាយកណាភ្លេចកន្លែង director ហ្នឹងគឺយើងអាចស្វែងរកបាននេះគឺយើងស្វែងរកកណនីសម្រាប់គ្រូមកហើយយើងរើសខេត្តហើយយើងរើសខេត្តយើងមកខេត្តត្បូងឃ្មុំហើយស្រុកស្រុករបស់លោកគ្រូអ្នកគ្រូទៅខ្ញុំស្រុកពញាក្រែកហើយឈ្មោះសាលារៀនយើងអាចវាយបានឡើយហ្នឹងណានេះវាយឡើយហ្នឹងមកមែនវាអត់ចុះក្រោមទេមិនដឹងទេនេះអឺ search លឿនណាប្អូសប្អូសទៅសាលាបឋមសិក្សាក្រែកនេះក្រែកខ្ញុំហើយបើសិនជាយើងរើសគ្រូបង្រៀននឹងចាញ់ឈ្មោះអ្នកប្រើប្រាស់របស់គ្រូបង្រៀនតែនេះដូចជាអត់ភ្លេចទេពួកអីលោកគ្រូអ្នកគ្រូគាត់ចាំរបស់គាត់អីចឹងណាតែបើភ្លេចអាច search មើលបន្ថែមបានហើយចំពោះយុសាលាយើងយកយុសាលាមកនេះលោតឈ្មោះអ្នកប្រើប្រាស់ director ទៅអាដកខាងក្រោមហ្នឹងហើយចិន9 7 17ហ្នឹងហើយដល់ពេលកន្លែងឈ្មោះអ្នកប្រើប្រាស់សាលាខ្ញុំបានដូរ password អញ្ចឹងខ្ញុំសូមអត់បង្ហាញទេបើសិនជាលោកគ្រូអ្នកគ្រូវិញគឺ director director នឹងដដែលហើយ add 1 2 3មកអញ្ចឹងណាឥឡូវខ្ញុំខ្ញុំសូមទៅសេបង្ហាញលេងហ្នឹងខ្ញុំសូមបង្ហាញកន្លែង director លេងហ្នឹងបន្តិចណាបើលោកគ្រូអ្នកគ្រូគឺចាំតិច Ctrl V សិននេះ director អញ្ចេះមកហើយយើងដាក់ add 1 2 3 add អាយ៉ាតិចដូរ font សិនតោ add 1 2 3ហើយចុចចូលប្រព័ន្ធមកតែខ្ញុំអត់ password ចឹងទេឥឡូវខ្ញុំសូមវាយ password របស់ខ្ញុំដើម្បីចូលក្នុងប្រព័ន្ធលោកគ្រូអ្នកគ្រូបានប៉ុណ្ណឹងហើយចុចចូលប្រព័ន្ធមកចាឥឡូវខ្ញុំវាយ password របស់ខ្ញុំចូលហើយហើយចឹងយើងចូលប្រព័ន្ធលោកគ្រូអ្នកគ្រូចូលសាលាលោកគ្រូអ្នកគ្រូទៅនេះគឺចូលសាលាខ្ញុំចាពេលនេះចូលមកហើយពេលចូលមកហើយកន្លែងនេះបើអត់ទាន់មានឈ្មោះទេនឹងមានឈ្មោះសាលានេះដោយសារតែកែប្រែតន័យហើយហើយបានចេញលោកយុសាលាខ្ញុំតែបើអត់មានទេនៅជាប់សាលាបឋមសិក្សាក្រែកអីចឹងទៅហើយចូលមកដល់បានប៉ុណ្្នឹងហើយលោកគ្រូអ្នកគ្រូអាចកែប្រែព័ត៌មានខ្លួនឯងបានចូលកន្លែងហ្នឹងមកហើយចូលកន្លែងព័ត៌មានផ្ទាល់ខ្លួនចូលព័ត៌មានផ្ទាល់ខ្លួនហើយយើងចុចកែប្រែណាចុចកែប្រែមកហើយនេះគឺមានកន្លែងផ្កាយផ្កាយដូចខ្ញុំបង្ហាញបានភាសាហើយផ្កាយផ្កាយត្រូវដាច់ខាតត្រូវតែពេញហើយយើងពេញឲ្យអស់មកពេញអូមកក្រោមមកពេញពេញទៀតមកពេញឲ្យចប់ពេញចប់ហើយយើងចុចរក្សាទុកហើយយើងចុចកែប្រែមកនេះបានជោគជ័យហើយអញ្ចឹងបន្ទាប់ពីយើងកែប្រែទិន្នន័យអស់ហើយសម្រាប់គណៈនាយកណាចាពេញឲ្យដូចអញ្ចឹងមកយើងចូលត្រឡប់មកមុខងាររបស់យើងបន្តតែយើងធ្វើអីនេះគឺយើងចូលកន្លែងផ្ទាំងកន្លែង3នេះកន្លែង3ហ្នឹងមកពេលដែលយើងចុចកន្លែងផ្ទាំងគ្រប់គ្រងកន្លែងសុំអូសម្រាមពីពីឆ្វេងមកស្ដាំណាអញ្ចឹងយើងចូលកន្លែងផ្ទាំងគ្រប់គ្រងអាកន្លែងផ្ទាំងគ្រប់គ្រងនឹងលោតផ្ទាំងទាំងនេះមកទាំងអស់នេះមកណានេះចុចអត្រេ3ហ្នឹងផ្ទាំងគ្រប់គ្រងអញ្ចឹងខ្ញុំសូមចូលមុខងារគ្រូបង្រៀនចឹងចូលកន្លែងគ្រូបង្រៀនលោកគ្រូអ្នកគ្រូនឹងឃើញមានគ្រូជាច្រើនចឹងទៅហើយបើសិនជាសាលាលោកគ្រូអ្នកគ្រូមានគ្រូដែលត្រូវបន្ថែមចឹងលោកគ្រូអ្នកគ្រូចុចបន្ថែមគ្រូណាលោកគ្រូអ្នកគ្រូចុចបន្ថែមគ្រូហើយលោកគ្រូអ្នកគ្រូបំពេញទិន្នន័យគ្រប់ទាំងអស់កន្លែងណាផ្កាយផ្កាយជាពិសេសត្រូវតែបំពេញហើយបន្ទាប់ពីបំពេញចប់គឺយើងចុចឯណានេះអាយ៉ាលោតស្អីមកចុចបន្ថែមគ្រូពេលចុចបន្ថែមគ្រូទៅនឹងលោតបន្ថែមគ្រូថ្មីដែលទើបតែចូលអីចឹងទៅដោយសាលាខ្ញុំមានគ្រូថ្មីចូលហើយមានកិច្ចព្រមព្រៀងគឺមានឈ្មោះសាលាគ្រូកិច្ចព្រមព្រៀងផ្សេងទៀតហើយយើងដោយសារគាត់គាត់ជាកិច្ចសន្យាចាស់ដែរអញ្ចឹងក៏ឈ្មោះចាស់គាត់ក៏នៅហើយកិច្ចព្រមព្រៀងហ្នឹងក៏នៅដែរអញ្ចឹងតាក់តងនឹងបង្កើតគ្រូថែមតែប៉ុណ្្នឹងទេចាហើយលោកគ្រូអ្នកគ្រូចុចខ្លួនឯងទៅខ្ញុំសូមត្រឡប់ទៅវិញអញ្ចឹងខ្ញុំចូលមកងារថ្នាក់អញ្ចឹងកន្លែងថ្នាក់ដូចគ្នាយើងអាចបន្ថែមថ្នាក់សាលាខ្ញុំក៏មានថ្នាក់ថែមដែរដោយសារកិច្ចព្រមព្រៀងចូលបន្ថែមទៀតពេលអញ្ចឹងទៅយើងចុចអក្សរថាបន្ថែមថ្នាក់ហើយលោកគ្រូអ្នកគ្រូពេញមកស្លាបធម្មសាក្រែកស្លាបធម្មសាវលោកគ្រូអ្នកគ្រូអញ្ចឹងណាហើយថ្នាក់ថ្នាក់យើងយកថ្នាក់ទីម៉ានអីចឹងទៅឥឡូវថយយើងចង់បន្ថែមថ្នាក់ណាយើងចង់បន្ថែមថ្នាក់ទី4យើងដាក់ទី4អញ្ចឹងមកហើយថ្នាក់ទី4អី4កដាក់កទៅ4អី4អីចឹងណាហើយបន្តមកទៀតកន្លែងថ្នាក់នេះនេះវាលោតថ្នាក់ទី5អី5អីចឹងទៅឥឡូវវិញតែយើងបន្ថែមថ្នាក់ទី4យើងដាក់ថ្នាក់ទី4ហើយតែ4ខ្ញុំមានពួកខ្ញុំមានណាហើយកន្លែងគ្រូបង្រៀននេះបើមានឈ្មោះហើយគឺអាចដាក់ចូលតែបើសិនជាអត់ទាន់មានទេយើងដាក់តែគ្មានគ្មានឈ្មោះគ្រូបង្រៀនសិនក៏បានដែរហើយកន្លែងទិន្នន័យចំនួនសិស្សនេះគឺសាលាខ្ញុំដាក់ត្រឹម55ដោយសារតែសនុកឲ្យមានសិស្សចូលបន្ថែមទៀតឬក៏មានអ្នកផ្ញើអ្នកអីចឹងទៅគឺយើងអាចមាន QR ឲ្យបានបន្ទាប់មកទៀតគឺយើងចុចបន្ថែមថ្នាក់មកតែខ្ញុំសូមអត់បន្ថែមទេនេះចាំសិក្សាអីត្រូវពេញចឹងណានេះនេះគាត់មានថ្នាក់មានអីអស់ហើយនេះហើយមានខុនបុផលហ្នឹងគាត់កិច្ចព្រមព្រៀងអស់ពេលចឹងទៅមាន4ខផងមានឈ្មោះតទេផងចាបានប៉ុណ្្នឹងហើយលោកគ្រូអ្នកគ្រូចុចបន្ថែមថ្នាក់ទៅបានថ្នាក់ហើយអញ្ចឹងខ្ញុំសូមចេញវិញ បានប៉ុណ្នេះលោកគ្រូអ្នកគ្រូនេះបើសិនជាឆ្នាំហ្នឹងក៏សិស្សអឺសំទោសគ្រូវល់គ្រូអ្នកគ្រូដូរថ្នាក់ដូរអីលោកគ្រូអ្នកគ្រូអាចចុចកែប្រែបានឧទាហរណ៍ដូចជាគាត់នេះចឹងឧទាហរណ៍ហៀបមួយនាងចឹងឆ្នាំឆ្នាំទៅគាត់ទី1កឆ្នាំហ្នឹងគាត់ឡើងទៅជាទី2អីវិញចឹងណាឬក៏គាត់ខ្លាចជាកិច្ចព្រមព្រៀងគេឲ្យគាត់ព្រៀនទី4អីចឹងទៅយើងអាចកែទៅនៃគាត់ទៅកែមកកែថ្នាក់គាត់ទៅកែតាមហ្នឹងហើយចុចកែប្រែថ្នាក់រៀនទៅនេះឆ្នាំសិក្សាមានអីអីហើយនេះ1កឬក៏យើងដាក់ថ្នាក់1កអញ្ចឹងទៅនេះថ្នាក់ទី1គាត់កាន់ថ្នាក់ទី1ហើយនេះឈ្មោះគ្រូបង្រៀនយើងដាក់ឈ្មោះហើយយើងដាក់ឈ្មោះសាលាយើងកតុយនេះមកហើយមានមួយអីមួយអីចឹងទៅហើយលោកគ្រូអ្នកគ្រូចុចកែប្រែទៅបន្ថែមថ្នាក់ចប់ហើយចាហើយត្រង់កន្លែងនេះកន្លែងបង្ហាញនេះយើងអាចរើសបានម្ដងទាំងអស់ក៏បានដែរនេះ24មួយជើងគឺយើងអូសចឹងហ្មងចាខ្ជិលចុចអាព្រួយមួយមួយទៀតនេះខ្ជិលចុចចាក់ចាក់ខ្ជិលចុចចឹងណានេះដោយសារនេះមានត្រឹម24ចឹងចុចបន្តទៀតបានប៉ុណ្ណឹងចូលដល់សិស្សម្ដងតកតងការនាំចូលសិស្សអញ្ចឹងដើម្បីនាំចូលសិស្សគឺយើងចុចកន្លែងបន្ថែមសិស្សហើយយើងត្រូវធ្វើឲ្យសិស្សទាំងអស់ហ្នឹងក្លាយទៅជាសិស្សដែលគ្មានថ្នាក់អញ្ចឹងយើងចុចកន្លែងតម្រងកន្លែងសិស្សទាំងអស់នេះយើងរើសថាគ្មានថ្នាក់ហើយឆ្នាំសិក្សានៅ24 25ដោយសារយើងត្រូវនាំសិស្សពី24 25ឡើងទៅ25 26ចឹងភេទគ្រប់ភេទហើយហើយនេះកម្រិតថ្នាក់បើសិនយើងចង់នាំទី1ជ្រើសទី1មានថាយើងយកទី1ទៅទី2ដោយសារសិស្សទី1ថ្មីអត់ទាន់មានឈ្មោះក្នុងនឹងទេចាមតិអត់ទាន់មានបើសិនជា update ពីមតិមកគឺយើងស្រួលមែនតែន PLP នេះគឺយើងយកពីមតិមកតែឥឡូវអត់ទាន់មានគឺទី1ថ្មីត្រូវបញ្ចូលឡើងវិញតែឥឡូវករណីនាំសិស្សចូលចាប់ពីទី1ឡើងទី2ណាចឹងបើទី1ឡើងទី2យើងជ្រើសថ្នាក់ទី1បើសិនជាយើងរើសថ្នាក់ទី2មានថាបញ្ជូនពីទី2ទៅទី3សិស្សណាគ្រប់សិស្សតាមថ្នាក់គឺយើងជាអ្នកបញ្ជូនគឺជាគណៈគ្រប់គ្រងសាលាជានាយកនាយិកាឬក៏ IT អ្នកជួយបញ្ជូនចឹងចឹងឥឡូវខ្ញុំប៉ះថ្នាក់ទី1ដើម្បីបញ្ជូនទៅទី2ចឹងប៉ះទី1មកហើយខ្ញុំចុចអនុវត្តនឹងលោតសុទ្ធតែសិស្សថ្នាក់ទី1មកឲ្យយើងហើយនេះយើងដូររើសបាន50នាក់ចឹងមកនេះសិស្សថ្នាក់ទី1ចឹងណាអូហើយទៅដើម្បីបញ្ជូនយើងធ្វើម៉េចគឺយើងរើសសិស្សមកហើយបើសិនជាសិស្សនឹងត្រូវមួយថ្នាក់គឺយើងរើសទាំងអស់ចេះបានក្នុងទំព័រហ្នឹងហ្មងតែបើអត់ត្រូវទេគឺយើងអង្គុយធីញម្ដងមួយទៅដោយសារគីឡូឆ្នាំថ្មីសិស្សដូរដូរពេញនឹងអីចឹងណាហើយណាមួយចេះចេញមកឈ្មោះឈ្មោះមុនតកូលពេលចឹងទៅវាអត់ទៅតាមក្រមតាមអីទេអញ្ចឹងយើងអង្គុយធីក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 មួយមួយមកឥឡូវថយខ្ញុំធីក2នេះណាខ្ញុំធីក2នេះខ្ញុំខ្ញុំខ្ញុំទៅមិនឃើញសិស្សពីរហ្នឹងឯងទំព័រហ្នឹងអស់ហើយអញ្ចឹងយើងចូលទំព័រមួយទៀតមកហើយធីកទៀតទៅធីកណាដែលសិស្សត្រូវចូលយើងកំពុងតែរុញឡើងទៅជាទី2កអញ្ចឹងចៅឧទាហរណ៍អូចូលទំព័រហ្នឹងទៀតអត់អស់ទៀតយើងធីកទៀតមកធីកតអស់ទៅណាលោកគ្រូអ្នកគ្រូនេះបានប៉ុណ្្នឹងហើយយើងចុចកន្លែងក្បាលមនុស្សហ្នឹងមករូបមនុស្សហ្នឹងហើយយើងចង់ដាក់ទៅចូលទី2អីទី1ហ្នឹងគេមានជ្រើសរើសថ្នាក់ទាំងអស់យើងមើលម្ដងអូសម្ដងទាំងអស់ហើយគេយើងអាចប៉ះកន្លែងហ្នឹងរើសបានយើងចង់ចូលទៅទី2រុញពីទី1ទៅទី2មិញណាចឹងទី2ចង់ចូលដាក់ទី2ណាបើទី2កើតដាក់ទី2កើតមកជាកំណត់សិស្សមកហើយជោគជ័យហើយតែខ្ញុំសូមអត់ចុចទេចាចប់តកតងទៅនឹងការបញ្ជូនសិស្សចាអញ្ចឹងខ្ញុំសូមថយវិញចាខ្ញុំអូសព្រាម2ពីឆ្វេងមកស្ដាំអញ្ចឹងណាខ្ញុំចូលដល់វត្តមានអញ្ចឹងតកតងកន្លែងវត្តមានមានសិស្សមានគ្រូមានផ្ទាល់ខ្លួនអញ្ចឹងយើងជាគណៈគ្រប់គ្រងសាលាត្រូវមើលទាំងវត្តមានសិស្សវត្តមានគ្រូហើយចុះវត្តមានខ្លួនឯងដែរណាអញ្ចឹងតកតងវត្តមានសិស្សគឺយើងអាចមើលបានគឺនេះមានរើសកម្រិតថ្នាក់មានជ្រើសថ្នាក់អីចឹងទៅចាហើយមួយខែមួយខែគឺមើលតន័យវានឹងលោតមកចាតែនេះអត់មានលោតមកសោះដោយសារតែយើងអឺពួកខ្ញុំអត់តន់តនាការដែរទេចាតើលោកអ្នកគ្រូយើងរើសថ្នាក់រើសអីចឹងណានេះវាលោតមកអូនេះមានឧទាហរណ៍បានមួយដែរហើយអឺត្រឹមថ្ងៃមួយខែយើងមើលបានមួយខែនេះគឺកំណត់ត្រឹមថ្ងៃ25 26 27 28អីចឹងទៅហ្នឹងយើងមើលតាមហ្នឹងណាហើយដល់នៅមានអាការទាញយករបាយការណ៍មួយទៀតតែនេះគឺយើងអាចមើលវត្តមានសិស្សតាមថ្នាក់តាមអីចឹងទៅអបន្តទៀតតកតងវត្តមានគ្រូអញ្ចឹងយើងចូលកន្លែងវត្តមានគ្រូមកចឹងកន្លែងវត្តមានគ្រូកន្លែងអនុម័តនេះបិទឲ្យអស់បិទឲ្យអស់ហ្នឹងហើយនេះយើងអាចបើកបង្ហាញម្ដងទាំងអស់បានបិទឲ្យអស់ហ្នឹងមានន័យថាដើម្បីសម្រួលដែរសម្រួលត្រង់ថាពេលដែលយើងចុះវត្តមានអីហើយមានការកែប្រែគឺយើងអាចកែបានតន់មិនទេពេលហ្នឹងខ្ញុំរៀងអត់សូវច្បាស់ដែរស្ដាប់គេអត់សូវតន់ដែរតែកន្លែងហ្នឹងត្រូវចុចបិទកន្លែងហ្នឹងកុំបើកហើយក្នុងការចុះវត្តមាននេះគឺចុះបានតែថ្ងៃថ្ងៃទេឥឡូវឧទាហរណ៍ថ្ងៃហ្នឹងថ្ងៃ21នេះគឺយើងអាចចុះបានថ្ងៃ21 លោកគ្រូអ្នកគ្រូអត់មានទៅចុះថ្ងៃ20កើតទេណាហើយថ្ងៃ22ក៏ចតកើតដែរណាលោកគ្រូអ្នកគ្រូដែលជាគណៈគ្រប់គ្រងសាលាចាអញ្ចឹងថ្ងៃ21លោកគ្រូអ្នកគ្រូត្រូវចុះឲ្យគ្រូបន្ទប់ថ្នាក់និយាយទៅគឺនៅចាំមើលគ្រូបន្ទប់ថ្នាក់តែម្ដងតើគាត់មករៀនតន់អត់ឬក៏មិនតន់អត់អីចឹងទៅនេះដោយសារតែខ្ញុំដល់ចុះវគ្គសាមុននេះមានវត្តមានចុះសាក់លបងចាហើយមិញដោយសារចេះអឺចាស់ត្រង់កន្លែងនេះវគ្គសាមុនគឺនាយកសាលាជាអ្នកចុះវត្តមានកាលដែលខ្ញុំឡើងទៅណាប៉ុន្តែវគ្គនេះដោយសារមិញខ្ញុំបង្ហាញគេមុននឹងបន្តិចដែរគឺគ្រូបន្ទប់ថ្នាក់ខ្ញុំបានចុះវត្តមានថ្ងៃពុធមិញអញ្ចឹងវាលោតវត្តមានមកអញ្ចឹងមានថាតកតងវត្តមាននេះគឺនាយកសាលាមិនចាំបាច់ចុះទេគឺជាគ្រូបង្រៀនអ្នកចុះខ្លួនឯងត្រង់កន្លែងវត្តមានគ្រូបង្រៀនគ្រប់គ្នាណាតាមរយៈខ្ញុំអនុវត្តកន្លែងហ្នឹងមិញដោយសារតែពេលដែលខ្ញុំជាគ្រូបន្ទប់ថ្នាក់ខ្ញុំចុះវត្តមានទៅឥឡូវវាជាប់អញ្ចឹងមានថានាយកសាលាមិនចាំបាច់អង្គុយធីកនឹងទេអង្គុយធីកបានករណីគាត់មកយឺតឬក៏វត្តមានអញ្ចឹងទៅមានន័យថាបើសិនជាលោកគ្រូអ្នកគ្រូដែលជាគ្រូបន្ទប់ថ្នាក់គាត់មកយឺតគឺយើងចុះទៅនេះចុះដាក់គាត់យឺតចឹងមកឲ្យមូលហេតុអីហើយបើគាត់អវត្តមានក៏ចុះដូចគ្នាដែរតែអវត្តមានមូលហេតុអីតែបើសិនជាគាត់មានវត្តមានមកដល់សាលាលឿនធម្មតាគឺគាត់ចុះខ្លួនឯងហើយបែបហ្នឹងចានេះជួយទូនទីយុសាលាគឺតាមដានត្រង់ហ្នឹងដើម្បីឲ្យច្បាស់ថាគាត់អវត្តមានគាត់មកយឺតមកអីចឹងទៅហើយឬក៏មានសុំច្បាប់សុំអីចាដល់ពេលគ្រូបង្រៀនគឺអាចចុះវត្តមានហើយជាប់ទៅខ្លួនឯងនេះខ្ញុំចុះមិនចុះហើយចុះហើយចេញហ្មងដោយសារខ្ញុំគាត់បង្ហាញគ្រូពីរបៀបចុះចឹងណាចាហើយមានវត្តមានតោះខ្លួនដែរនេះយើងរើសថ្ងៃរើសអីមកនេះគេបញ្ជាក់ដែរណាពេលព្រឹកយឺតស្មាណាពេលថ្ងៃត្រង់យឺតស្មាណាល្ងាចយឺតស្មាណាហើយយើងចុះវត្តមានទៅចាអញ្ចឹងខ្ញុំសាកចុះសិនខ្ញុំមិនដែរចុះដែរនេះអូចុះក្រោយហើយបញ្ជូនតែខ្ញុំអត់ចុះទេណាខ្ញុំសូមអត់ចុះវិញប៉ុណ្នេះបន្តទៀតតាក់តងនឹងការគ្រប់គ្រង QR ចាអញ្ចឹងចូលកន្លែងគ្រប់គ្រង QR មកហើយមានកម្រិតថ្នាក់ទាំងអស់ចឹងកន្លែងកម្រិតថ្នាក់ទាំងអស់នេះខ្ញុំសុំថាឲ្យគ្រូបន្ទប់ថ្នាក់ជាអ្នកទាញ QR ទៅចុះអញ្ចឹងគ្រូជាគណៈគ្រប់គ្រងសាលាឬក៏ IT ទាញតែគ្រូ QR គ្រូបង្រៀនបានហើយដោយសារតែដូចជាប្រព័ន្ធ error ត្រង់ចំណុចទៅហ្នឹងយ៉ាងបានជាទាញអត់ឃើញ QR សុំម្ដងទៀតណា QR សិស្សនេះ QR គ្រូបង្រៀនពេលហើយវាលោតមកឲ្យយើងទាញមានតែទាញយកម្ដងមួយមានទាញយកទាំងអស់ណាអញ្ចឹងលោកគ្រូអ្នកគ្រូមើលខ្លួនឯងទៅត្រង់ចំណុចឡើងហ្នឹងពេលប្រព័ន្ធដើរឥឡូវប្រហែលជាអត់ដើរត្រង់ចំណុចហ្នឹងឥឡូវចូលដល់ផ្ទាំងបន្តគឺផ្ទាំងរបាយការណ៍អញ្ចឹងត្រង់ចំណុចរបាយការណ៍នេះក៏មានដែរនេះយើងចុចធីកតែនេះមកជ្រើសរើសនេះបញ្ជីវត្តមានសិស្សហើយសិស្សទាំងអស់ឬក៏សិស្សតាមកម្រិតថ្នាក់យើងចង់បានកម្រិតថ្នាក់ទី1ហើយជ្រើសថ្នាក់ណាគេមានអីរើសទៀតណាប៉ុន្តែមកពីប្រព័ន្ធឬមកពីខ្ញុំវិញមិនច្បាស់ដែរបន្ទាប់ថ្ងៃមុនខ្ញុំចុចបានបន្ទាប់ពីយើងរើសហើយយើងចុចអក្សរទាញយករបាយការណ៍មកវានឹង load file ឲ្យយើងហើយតែយើង save file ហ្នឹងទៅឬក៏ print file ចេញទៅចាហើយនេះចំពោះសិស្សដល់ពេលចំពោះគ្រូយើងដាក់បញ្ជីអាយ៉ាសុំទោសវាចង់ពាក់លេខហ្នឹងដែរនេះណាបញ្ជីវត្តមានគ្រូចេះគ្រូអ្នកគ្រូឲ្យខ្ញុំសុំជពាក់ណាលេខហ្នឹងខ្ញុំរត់ឃើញដែរថ្ងៃមុនខ្ញុំចុចទៅឃើញមានវត្តមានគ្រូតែអាមុននឹងបន្តិចដែរគេកំពុងអាប់ដេតប្រព័ន្ធដែរចាពេលអញ្ចឹងទៅមើលឃើញសោះចាហ្នឹងទាញយករបាយការណ៍ចុចទៅហ្នឹងទៅបានរបាយការណ៍ឲ្យមួយខែម្ដងហើយគេមានរឿងថ្ងៃខែឬអីទៀតអញ្ចឹងណាមួយខែគឺយើងចេញជីវត្តមានចេញអីម្ដងហ្មងបើសិនជាយើងចុះតាមនេះគឺយើងងាយស្រួលយ៉ាងដែរមានបូកសរុបស្រាប់តែបើសិនជាប្រព័ន្ធ error ក៏ជាបញ្ហាយើងដែរអញ្ចឹងយើងកត់ធ្វើដៃខ្លះដែរសិនទៅចាអញ្ចឹងតាក់តងទៅនឹងគណៈគ្រប់គ្រងសាលាខ្ញុំដូចជាអស់អីបង្ហាញហើយខ្ញុំមានតែប៉ុណ្្នឹងទេទាំងគ្រប់គ្រងនេះតន័យអីផ្សេងផ្សេងនេះហើយយើងចូលកន្លែងគ្រូបង្រៀននេះមកបន្ថែមយើងអាចកែប្រែនេះយើងអូសមកកែតន័យក៏បានដែរកែតន័យឡើងនឹងមកហើយចុចកែប្រែឬកន្លែងថ្នាក់យើងចង់កែប្រែកន្លែងថ្នាក់ក៏បានអញ្ចឹងទៅចាហើយកែប្រែទៅហើយសិស្សបញ្ជូនសិស្សមិញមានតែប៉ុណ្្នឹងទេហើយវត្តមានចុះវត្តមានហើយពិនិត្យមើលវត្តមានហើយ QR ហ្នឹងទាញ QR គ្រូបង្រៀនទៅហើយរបាយការណ៍អញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងទេសូមអរគុណសូមជម្រាបលា។